ញ្ចមពីភាពសំត្រងមានសាវ៉ាអាយរុខ្ញុំស្នេហ៍លើមុំដល់សមពុតអត់មូសាតែរឿងសាវ៉ាគឺស្រស់ជីវ៉ាជាអ្នកធ្វើទោះជាយ៉ាងណារឿងរ៉ាវស្នេហាស្ក្តីស្នេហាឲ្យយើងជួបការដូចជាបន្លាដែលដើរទួមនៅក្នុងទ្រូងវិញបែរុងបងក៏មានតែអូនគឺស្នេហ៍តែអូនតែស្រស់មានស្មូនអូនធ្វើឲ្យបងនៅត្រូវគាត់ចិត្តព្រោះតែវាមិនអូនឃ្លាតឆ្ងាយរឿងស្នេហាគុំតែគិនគិនគិនរੂនមានជីវិតគិតនឹងភ្លឺថ្លាគិនួយផ្សេងគុំខ្វល់រឿងស្នេហានាំឲ្យយើងជួបសាទ្រូងអិនសបាយព្រោះយ៉ាងណារឿងស្នេហាត្រូវមានត្រូវតែកើតឲ្យបានលើមនុស្សគ្រប់គ្នាបើមានហើយត្រូវតែចេញការពារគុំឲ្យពេលបែកគ្នានាំជឿចាំយេយេយេតែពេលគេដែរយើងនៅចិត្តគ្នាបងនឹងពងងារស្រឡាញ់ព្រោះដាច់គ្មានប្រែចាំមើលទេមីមីគេដែរធ្លាប់ស្បុតស្បាយឥឡូវអូនប្រែបែបផ្លាស់ក្រឡាសំដីទោះជាយ៉ាងណាបងនៅតែស្រឡាញ់បេះដូងទំនេញលុះលៀតចាក់ចេញពីស្រីគេក៏គេមានបាបប្រណិតតែរូបពីស្រីហើយផុយវៃក៏ព្រួរូបអូនក៏ព្រួរូបអូនជាអ្នកធ្វើរឿងស្នេហាគុំតែគិនគិនគិនរੂនមានជីវិតគិតនឹងភ្លឺថ្លាគិនួយផ្សេងគុំខ្វល់រឿងស្នេហាយើងជិះសាទ្រូងអិនសបាយព្រោះយ៉ាងណារឿងស្នេហាត្រូវមានត្រូវតែកើតឲ្យបានលើមនុស្សគ្រប់គ្នាបើមានហើយត្រូវតែចាញ់ការពារកុំឲ្យពេលបែកគ្នានាំជឿចាំ Everybody say na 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 ខ្ញុំស្នេហ៍លើមុំដល់សមពុតអត់មូសាតែរឿងសាវ៉ាគឺស្រស់ជីវ៉ាជាអ្នកធ្វើទោះជាយ៉ាងណារឿងរ៉ាវស្នេហាស្ក្តីស្នេហាឲ្យយើងជួបការដូចជាបន្លាដែលដើរជាប់នៅក្នុងទ្រូងវិញបែរុងបងក៏មានតែអូនគឺស្នេហ៍តែអូនតែស្រស់មានស្មូនអូនធ្វើឲ្យបងនៅត្រូវគួរចិត្តព្រោះតែវាមិនអូនឃ្លាតឆ្ងាយរឿងស្នេហាគុំតែគិនគិនគិនរੂនមានជីវិតគិតនឹងភ្លឺថ្លាគិនួយផ្សេងគុំខ្វល់រឿងស្នេហានាំឲ្យយើងជួបការទ្រូងអិនសបាយព្រោះយ៉ាងណារឿងស្នេហាត្រូវតែកើតឲ្យបានលើមនុស្សគ្រប់គ្នាបើមានហើយត្រូវតែចេញការពារកុំឲ្យពេលបែកគ្នានាំជឿចាំរឿងស្នេហាគុំតែគិនគិន